សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីតតភាពពិធីហែជំនូនក្នុងពិធីមង្គលការរបស់អតីតតារាចម្រៀងអឿនម៉ូលីកាជាមួយនឹងលោកហុងម៉ានុនគឺពិតជាស្រស់ស្អាតខ្លាំងណាស់ពេលវេលាដ៏ពិសេសរបស់គូស្វាមីភរិយាថ្មីមួយគូដែលទន្ទឹងរង់ចាំយ៉ាងអន្តេសានោះគឺបានមកដល់ពេលកំណត់ហើយហើយពិធីរៀបអាពាហ៍ពិពាហ៍របស់អ្នកនាងអឿនម៉ូលីកាជាមួយលោកហុងម៉ានុនត្រូវបានប្រារព្ធធ្វើឡើងនៅព្រឹកថ្ងៃសៅរ៍ទី18ខែមករាឆ្នាំ2020នេះដោយមានការអញ្ជើញចូលរួមពីភ្ញៀវកិត្តិយសជាច្រើននិងចាស់ទុំទាំងសងខាងជាមួយគ្នានេះដែរនារសៀលថ្ងៃម្សិលមិញនេះថ្ងៃទី7ខែមករាគឺជាថ្ងៃចូលរោងជ័យពិធីសូត្រមន្តក្រុងពេលីរបស់គូស្នេហ៍មួយគូនេះដោយមើលទៅគឺពិតជាស្រស់ស្អាតនិងសមគ្នាតែម្ដងក្នុងពិធីនេះដែរគេសង្កេតឃើញថាមានការអញ្ជើញចូលរួមយ៉ាងច្រើនពីសំណាក់មិត្តរួមអាជីពនៅក្នុងសង្គមសិល្បៈក៏ដូចជាអ្នកមានមុខមាត់ក្នុងសង្គមជាច្រើនដើម្បីអបអរសាទរក្នុងពិធីមួយនេះឲ្យក៏ក្រើកតែម្ដងដោយឡែកនាព្រឹកព្រលឹមថ្ងៃនេះដែរគឺជាពិធីហែជំនូនដែលមានការអញ្ជើញចូលរួមជាច្រើនពីសំណាក់ភ្ញៀវកិត្តិយសក្រុមគ្រួសារសាច់ញាតិចាស់ទុំទាំងសងខាងរួមជាមួយនឹងសិល្បករសិល្បការិនីជាច្រើនរួមដែលពួកគាត់សរសើរតែស្រស់ស្អាតស្រស់សង្ហាគ្រប់គ្នាសូមជម្រាបផងដែរថាចំពោះកម្មវិធីអាពាហ៍ពិពាហ៍របស់ពួកគាត់គឺប្រារព្ធធ្វើឡើងនៅដើមព្រះមីសានសឹងអគារ B ចាប់ពីវេលាម៉ោង5តទៅដោយមានការអញ្ជើញចូលរួមពីសំណាក់សាច់ញាតិទាំងសងខាង